ាបាទហើយប្រភេទធុងនេះគឺធុងប្រភេទធ្លោះធុងដុំបាទយើងអាចដាក់សពបានពីរក្រមបាទសងខាងអានេះសម្រាប់ខ្នាត3ទឹកណាបាទបើសិនជាខ្នាត4ទឹកឬ2ទឹកយើងធ្វើទំហំតូចជាងនេះហើយក៏ក្តារស្ដើងជាងនេះដែរហើយប្រភេទនេះខ្ញុំដាក់ក្រប10ឡានម៉ាកយាហោស្បតាបាទមកខាងមកក្របបាទស្បតា1800វ៉ាត់កម្លាំងវាមកក្របហើយប្រភេទនេះដែរ2ជាន់17 2ជាន់កន្លោ75ណាបាទម៉ាក10ឡានប្រេនដែរណាបាទស្បតាហើយនេះធំខ្ញុំទៅដាក់ដំឡើងហើយមិនសល់មិនបាទបានសាកលបងមកយកហើយឆ្លងឆ្នាំយកមិនបាទឥឡូវខ្ញុំមកធ្វើការបង្ហាញវាលក្ខណៈសម្បត្តិវានឹងរូបរាងវាបន្តិចបាទហើយអាខោនេះខ្ញុំធ្វើស្នូលវាកន្លាចំហវានេះពណ៌ក្រហមបាទបាទស្អាតមែនទេហើយខាងមុខនេះយើងអាចដោះវាដកបានបាទនេះខ្ចៅនៅខាងមុខយើងអាចដោះដកវាយើងដាក់អុបឡោវាណាបាទហើយឈើដែលខ្ញុំប្រើនេះខ្ញុំប្រើមហុន8ណាបាទប្រាស់មហុន8ព្រោះបើសិនជាយើងដាក់ស្ដើងពេកຕົកអត់បានទេបាទសាប់ឡានຕົកអត់បានទេបើប្រភេទយើងវាយសាប់ល្អធំនេះយើងវាយចាប់ពីសាប់3ទឹកមេដៃ17ឡើងទៅណាមេដៃ17 2ជាន់មេដៃ13មេដៃ22 2ជាន់3ជាន់ធំនេះអាចប្រទ្រង់បានមកស្អាតណាបាទចំពោះសាប់ឡានដែលកំឡុងតូចហើយមេដៃតូចយើងប្រើតាផ្សេងហើយធំក៏ខ្នាតផ្សេងដែរណាអញ្ចឹងរូបរាងខ្ញុំបាញ់ថ្នាំធម្មតាបាទលុញលៀបហើយជម្រៅវាមិនធំទេបាទតូចទេបាទតែសំលេងញាក់សាច់បងប្អូនណា4ទឹកមមមសំខ្មាស់បាទនិយាយថា4ទឹកសំខ្មាស់ហើយបើថា3ទឹកដូចគ្នាវិញបាទយើងធម្មតាអីប្រភេទក្របជីបឬកាននីអីបាច់ហក់មួយវាទេបាទបាច់ហក់ទេថ្លៃជាងវាក៏ដោយបាច់មកដាក់មួយវាទេគឺវាលុបបាត់តែម្ដងកម្លាំងបាស់បុកធ្ងន់ណាអញ្ចឹងផ្នែកខាងក្រោយខ្ញុំប្រើដោយកាច់បាស់បាទសម្រាប់ដោយកាច់មកស្អាតណាបាទអញ្ចឹងបងប្អូនក៏ទិញអាក្បាក់ដូចមកដបផ្លាច់លើតែម្ដងបាទហើយដាក់មកឆ្ងាញ់អត់មានលឺភ្លក់អត់មានលឺទល់ក្ដារអីទេអត់មានបុកទល់អីទេបាទតែមកខ្ញុំមកដាក់ទៅលេងទេបងប្អូនណាបាទWe'll be right back.
ណាអានេះខ្ញុំសារតាមភ្លី600វ៉ាត់ទេភ្លីខ្ញុំរៀបកែគ្រឿងអស់ហើយអញ្ចឹងកម្លាំងវាពេញល្អ600វ៉ាត់ដាក់មកបុកឡើងណែនណែនហ្មងបាទអញ្ចឹងបើសិនជាយើងប្រើលក្ខណៈកោសាយកទៅដាក់នៅផ្ទះយើងអានេះខ្ញុំត8អូមឲ្យស្រាច់ហើយបងប្អូនគ្រាន់តែដាក់អំភ្លីយើងមកបឹមដ ாய் ណាហើយมันជារើសអំភ្លីខ្លាំងណាស់ណាទេបាទ500វ៉ាត់ឡើងទៅយើងអាចវាយបានហើយមកបរោះមកស្ដាប់មកបរោះបើមកថាឲ្យវាអុកឲ្យដល់កម្លាំងវាវាមិនតាន់ដល់ទេបាទដាក់ជាង1000វ៉ាត់ឲ្យមកបន្តពេញណាបាទចុះអរគុណច្រើនមកសិនបងប្អូនត្រូវការកម្មងអាចតាក់ទងបានហើយតម្លៃទាំងធំទាំងសັບនេះ210ណាហ្វ្រីដល់តាមខេតមួយចំនួនណាបាទខេតខ្លះក៏យើងជួយចេញសហយគ្នាទៅណាបើវាឆ្ងាយពេកណាបើសិនត្រឹមភ្នំពេញកំពង់ឆ្នាំងពោធិ៍សាត់អីខ្ញុំអាចហ្វ្រីដឹកឲ្យណាបាទតម្លៃ210អញ្ចឹងរូបរាងមកស្អាតបងប្អូនណាបាទហើយបងប្អូនចង់បានពើផ្សេងទៀតអាចយកទៅតុបតែងឌីហ្សាញតាមចិត្តបងប្អូនទៅបាទចង់ដាក់ពើពណ៌ក៏បានដែរហើយតម្លៃខ្ញុំបានជែកមិញហើយបាទហើយសាប់ខាងក្នុងខ្ញុំដាក់ក្របស្បតា3ទឹកកម្លាំង1800វ៉ាត់មកក្របកឡាត75មេដៃ17ដុបណាបាទយើងសំលេងមកឆ្ងាញ់ណាបាទយើងអត់បញ្ហាទេបងប្អូនចង់លេងប្រភេទសាប់ឡានៅផ្ទះយើងអាចយករៀបបានណាលាន់ញាក់សាច់បងប្អូនណាបាទចាំស្ដាប់ដបលបាទ